ដំណាកាលអង្គព្រះទ្រង់ញេយ៉ាងចូលនៅពីអានមានកម្មរិទ្ធក្រោមដើមរាំងភ្នំអើយប្រៃជុំចិត្តបរស័ទមូលមិត្តណែពេញត្រៀមត្រាងាថ្ងៃអង្គារ15កើតក្នុងខណាតពិសាខែមេសាឆ្នាំសាញ់បញ្ញសង្ឃសង្ឃវិជ្រាវេលាព្រឹកព្រៀងស្វាងរាំងស្មីសម័យព្រឹកប្រហៀមមាយាមអង្គាប្រសើរក្រៃពេលនុកបរស័ទណេយំពេកក្រៃស្ដាយព្រះចិនស្រីគ្រប់គ្រប់គ្នា